ថ្ងៃនេះគឺយើងមានជាមួយនឹងប្រធានបទដែលក្តៅកគុកដូចមេលីនិយាយមិនចឹងដូចធុងដៅកាហាយខ្លាំងណាស់មេលីមិញណាចាហើយយើងឃើញជាមួយនឹងវីដេអូ shot out របស់យើងខ្លះមួយចំនួនដែរអ្នកគ្នាបានដឹងថាប្រធានបទរបស់យើងគឺពាក់ព័ន្ធជាមួយនឹងចាបុរសហើយនឹងនារីដូចគ្នាដែរ អាយ៉ា តើមនុស្សស្រីមានថែបសម្រាប់ខ្លួនឯងខុសដែរមែនអញ្ចឹងសម្រាប់ប្រធានបទរបស់យើងយើងក្តៅកគុក ចា ដែរណា ក្តៅ បង សាហាវ ចាសម្រាប់ថ្ងៃនេះផងដែរយើងមានកិត្តិយសមែនតើដែលបងសាឌីបានចូលរួមក៏ដូចជាអាចនិយាយបានថាចង់ដឹងក៏ដូចជាចម្ងល់ផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងកន្លែងនេះដូចគ្នាហើយសម្រាប់កម្មវិធីរបស់យើងយើងក៏អត់ភ្លេចទេជាមួយនឹងម្ចាស់ឧបត្ថម្ភរបស់យើងគឺ Idol Idol ឆាញ់កប់ជាជាឡើងស្លេ Yes sir អញ្ចឹងអើយកុំមានអារម្មណ៍ថាទើសទាល់អីព្រោះដោយសារនៅក្នុងថ្ងៃនេះគឺយើងឡើងមកក្នុងនាមជាវាគ្មិនហើយបាត់ហើយ គ្មិនអូចា គឺយើងមិនមែនជាភ្ញៀវកិត្តិយសទៀតទេ okay ព្រោះដោយសារនៅក្នុងថ្ងៃនេះគឺយើងនឹង debate គ្នាយ៉ាងហ្មង អូចុះអណៃ តែ debate ជាមួយអ្នក comment ទៅ ចុះអណៃអត់ឆាំងឲ្យបងទេ អត់ទេខ្ញុំណាតែចេះប្រឆាំងមួយមនុស្សស្រី អូល្អណាស់អូនត្រូវទេមេលីល្អត្រូវអត់ស្មោះស្មោះហើយមេលីស្មោះហ៎ ស្មោះ អូកុំហៅខ្ញុំស្មោះចឹងខ្ញុំម្លាក់ស៊ី អូ អត់ទេតែមែនតើមេលីស្មោះមែនស្មោះមែន អីកុំនិយាយចឹងកុំនិយាយចឹងកុំនិយាយចឹង តែកាន់ជើងពុកម៉ាក់ខ្លួនឯងដោយសារយើងនិយាយតែពាក្យណាដែលត្រឹមត្រូវហើយវាពិតប្រាកដចឹងណាបើថាវាស្មោះវាអត់ត្រូវ ត្រូវហើយ ចាបើក្បីកូនមួយហ្នឹងមានអីអត់ស្មោះទៀត អធិស្ឋាននៅក្នុងឥឡូវគឺយើងគ្មានពេលនិយាយរឿងគ្រួសារដែរគឺអ្នកកំពុងមើលគេគេត្រូវការពេលវេលាគេឥឡូវអ្នកខ្លះសុំបីតបាយគេមិនទាន់យកចូលមាត់ផង អូយញាក់សាច់ បើមិនបានស្ដាប់នៅការវិភាគរបស់យើងក៏ដូចជាការសម្រាយរបស់យើងទេគាត់ញ៉ាំបានឆ្ងាញ់ទេ និយាយញ៉ាំញ៉ាំទៅញ៉ាំបាច់ញុក ញ៉ាំញ៉ាំឥឡូវយើងត ចា ដោយសារតែប្រហែលជាថាមួយខែចុះ ដល់ទេអូន ថា 10ថ្ងៃ បាទបាទ 10 កន្លះខែកន្លះខែ ហ្នឹងហ្នឹងថាប៉ុណ្ណឹងល្បាក់ប៉ុណ្ណឹងដោយសារតែឥឡូវវាមានការវែកញែកច្រើនមែនតើតាក់ទងជាមួយនឹងមនុស្សស្រីដែលអ្នកខ្លះគាត់អឺអាចនិយាយបានថាគាត់មានថែរបស់គាត់ដែរគាត់ត្រូវការបុរសនៅក្នុងក្តីស្រមៃរបស់គាត់ដែរគាត់ត្រូវការអ្នកមើលថែរបស់គាត់ដែរអញ្ចឹងដោយសារតែកន្លែងនោះគឺមានការបើកវងកញ្ចក់បន្តិចដែរថាមានលុយ Yes អញ្ចឹងដោយសារតែអ្នកដែលស្ដាប់គឺអ្នកខ្លះគាត់អាចនឹងគិតថាអាយ៉ាធ្លាប់ទៅលឺអ្នកភូមិខ្ញុំគេនិយាយថាការស្រឡាញ់មិនគិតពីថវិកាប៉ុន្តែហេតុអ្វីបានជាវត្តមានរបស់គាត់និយាយថាត្រូវការលុយទៅវិញសំណួរសួរថាគាត់មុខលុយឬមួយក៏មិនមែនហេ ចា អញ្ចឹងឥឡូវអឺសម្រាប់បងវិញបងគិតយ៉ាងម៉េចដែរសម្រាប់ប្រធានបទមួយហ្នឹងជាមួយនឹងការបកស្រាយមួយហ្នឹងរយៈពេលប្រហែលកន្លះខែជាងមុន okay តើតើជាមួយនឹង type ខ្ញុំគិតថាមនុស្សយើងគឺមាន type ខុសៗគ្នា ត្រឹមត្រូវ បើសិនជាឲ្យខ្ញុំទៅស្រឡាញ់ type ផ្សេងខ្ញុំអត់យកទេ ត្រូវ ព្រោះបើសិនជាការស្រឡាញ់គ្នាត្រូវការឲ្យយើងទាំងពីរនាក់គឺស្រឡាញ់គ្នាទៅវិញទៅមកបើថាស្រឡាញ់តែមួយខាងក៏អត់កើតយើងទៅតែមួយខាងក៏អត់កើតអញ្ចឹងត្រូវការទាំងពីរហើយទាំងពីរហ្នឹងយើងមើលដែរដូចខ្ញុំអញ្ចឹងរាល់ថ្ងៃមិនមែនថាតែខ្ញុំទេមនុស្សស្រីដែលមានសមត្ថភាពគឺគាត់ប្រកែករលុយគាត់ប្រកែគេហៅថារកចំណូលចូលគ្រួសារអញ្ចឹងគាត់ខ្លាំងហីអញ្ចឹងថាតើគាត់ទៅស្រឡាញ់ឬក៏គាត់ទៅតាក់ទងឬក៏គាត់ទៅយកមនុស្សណាដែលមានសមត្ថភាពក្រោមគាត់អត់គឺអត់ទេខ្ញុំគិតថាភាគច្រើនគឺគាត់មិនអាចយកមនុស្សប្រុសដែលមានសមត្ថភាពក្រោមគាត់ទេឬក៏អាចយកស្មើគ្នាឬក៏អាចលើសជាងគ្នាមួយឬក៏ពីរកម្រិត ដោយសារតែមូលហេតុអីបញ្ជាក់កន្លែងហ្នឹងតិចមើលមូលហេតុអីបានគាត់ត្រូវរើមនុស្សប្រុសដែលស្មើគ្នាឬមួយក៏លើគាត់អីចឹងទៅ រាល់ថ្ងៃនេះយើងហត់មែនតើក្នុងការរកលុយឬក៏ឲ្យខ្លួនឯងល្អអញ្ចឹងខ្ញុំគិតថាហេតុអីបានយើងត្រូវទៅលំបាកទៀតត្រូវទេព្រោះនៅពេលដែលយើងយកអ្នកដែលគាត់ថាអូគាត់មានសមត្ថភាពទាបជាងយើងខ្ញុំគិតថាយើងត្រូវការពេលវេលាក្នុងការស្ដារម្នាក់នឹងមកឲ្យប៉ុនយើងចាចុះឧទាហរណ៍យើងយកមនុស្សប្រុសណាឬក៏យកដៃគូណាដែលគាត់មានសមត្ថភាពស្មើយើងឬក៏លើសយើងអញ្ចឹងជីវិតយើងខ្ញុំគិតថាដើររលូនទៅមុខលឿនជាងហ្នឹងចាហើយយើងអត់ខាត់ពេលវេលាទេយើងមិនចាំបាច់ទៅបរិញ្ញាគាត់ថាចេះអូបងបងត្រូវធ្វើអញ្ចឹងមួយអញ្ចឹងពីរយើងមិនចាំបាច់យកពេលហ្នឹងទៅប្រាប់គាត់បែបហ្នឹងចាបើថាមនុស្សដែលយើងមានសមត្ថភាពស្មើគ្នាយើងអាច share កំណត់ទៅវិញទៅមកខ្ញុំគិតថាពួកគាត់មានកំណត់ស្មើគ្នាឬក៏ដូចគ្នានេះគឺជាការគិតរបស់ខ្ញុំចាចាអញ្ចឹងខ្ញុំគិតថាបើយើងយកអ្នកដែលគាត់ថាប៉ិនយើងយើងអត់ខាត់ពេលវេលាច្រើនយើងអត់ចាំបាច់ចំណាយពេលវេលាទៅបង្រៀនទៅប្រាប់គាត់ទៅថាអញ្ចឹងមួយអញ្ចឹងពីរហើយក៏មិនបាច់ឆ្លោះគ្នាច្រើនដែរចាចុះពាក្យដែលគេនិយាយថានៅតាមម្ដុំសកាត់ខ្ញុំអីចឹងគេចំណាំតែនិយាយថាការស្រឡាញ់មិនគិតទៅលើមានលុយអីទេជាពិសេសគឺយើងបានឃើញហ្មងគឺនៅក្នុង MV MV គេអាសាសម្ដែងរបៀបថាអូការស្រឡាញ់គឺមានត្រូវការថវិកាឬមួយក៏បច្ច័យអីទេគឺសំខាន់ឲ្យតែមានចិត្តស្មោះគឺយើងរាប់ចូលជាក្តីស្រឡាញ់ហើយបាត់ហើយអាហ្នឹងមិនមិនបាននៅក្នុងហ្នឹងគឺមានមតិខ្លះគេយកបុគ្គលកអ្នកខ្លះគេយកបុគ្គលខមូលហេតុมันមានមតិផ្ទុយគ្នាអញ្ចឹង ឡើយបងសួរមួយថ្ងៃយើងប្រើលុយអត់ ប្រើ ចាអញ្ចឹងនិយាយមកថាមិនមែនថាអូមនុស្សស្រីត្រូវតែស្រឡាញ់មនុស្សប្រុសមានមុខលុយឬក៏មានលុយទេការពិតទៅលុយគឺសំខាន់ខ្លាំងមែនតើប្តីប្រពន្ធតែអត់លុយឆ្លោះគ្នាភាសាឆ្លោះគ្នាច្រើនសូម្បីតែយើងនៅពេលដែលយើងអត់មានចំណូលចូលគ្រួសារឬក៏ចូលផ្ទះក៏ធុញជាមួយខ្លួនឯងដែរអញ្ចឹងលុយដាក់ទូទៅយ៉ាងសំខាន់ប៉ុន្តែកុំយកលុយបាំងមុខខ្លាំងពេកចាមានន័យថាយើងទុកឲ្យរឿងហ្នឹង50 50ទៅប៉ុន្តែនៅពេលដែលយើងតាក់ទងជាមួយដៃនឹងដៃគូយើងមើលទៅលុយគេទាំងស្រុងក៏អត់កើតដែរព្រោះគេក៏មើលយើងដែរតែយើងមានលុយអត់យើងជាណាគេយើងមកពីណាយើងមានឈ្មោះមានកិត្តិយសកម្រិតមួយណាគេមើលមកយើងដែរអញ្ចឹងគេហៅថាមនុស្សដែលមានសមត្ថភាពគេរកអ្នកមានសមត្ថភាពគ្នាគេហ្នឹងហើយគេអត់យកអ្នកដែលគេហៅថាក្រមគេចាអញ្ចឹងខ្ញុំគិតថាអានោះដូចទាញចូលគ្នាចាគេឆ្នាំងកម្របចូលគ្នាចុះមួយទៀតដោយសារតែកន្លះខែមុនបើសម្រាយអញ្ចឹងអូខេឥឡូវវា50 50ទេដោយសារតែមានទៅមានមកពឹងគ្នាទៅមកទៅមកចុះមួយទៀតដោយសារតែឥឡូវអីដែលគេ debate គ្នាហ្នឹងគឺវាតាក់ទងជាមួយនឹងពាក្យមួយម៉ាត់គេថាឲ្យលុយខ្ញុំចាយមកអញ្ចឹងមានអ្នក share ជាច្រើនគឺគេនិយាយពាក្យថាហាលុយយើងទុកហ្នឹងហីមិនបានត្រូវឲ្យលុយចាយអាហ្នឹងវាជារបៀបមិនវិញអាហ្នឹងសម្រាប់ការគិតរបស់ខ្ញុំការដែលឲ្យលុយទៅដៃគូយើងគឺបង្ហាញពីការស្រឡាញ់បើថាអត់លុយក៏គេអត់ទាមទារដែរបើថាមានលុយឧទាហរណ៍ឥឡូវដូចខ្ញុំស្រឡាញ់ស្នាងចោះនាងជាប្អូនរបស់ខ្ញុំមានលុយក៏ខ្ញុំឲ្យលុយទៅគាត់ចាយដែរជារឿងធម្មតាណូនឧទាហរណ៍ឥឡូវយើងរកលុយចូលផ្ទះមួយខែ5000ខែហ្នឹងរកបាន5500មិនណោះ500ហ្នឹងឲ្យគេទៅចាជាការលើកទឹកចិត្តចុះបើអត់ឲ្យខឹងអត់ស្បែកខ្ញុំអត់អីផងតែបើសិនជាម្នាក់នឹងចង់ឃើញមនុស្សស្រីល្អមានន័យថាចង់ឃើញសង្សារគាត់ស្អាតមើលមកលេចធ្លោមើលមកស៊ីវិល័យដោយសារតែឥឡូវយើងដឹងហើយថាអីក៏ត្រូវការប្រើលុយដែរហើយអីក៏ថ្លៃដែរតាក់ទងមួយការ make up skin care គឺអស់រាប់ម៉ឺនរាប់ពាន់ហើយរាល់ថ្ងៃចាអញ្ចឹងបើយើងចង់ឲ្យដៃគូយើងល្អយើងស្អាតអស់លុយគាត់ទៅហ្នឹងហើយចាសាំងឡើងថ្លៃដែរចាសាំងឡើងថ្លៃដែរគ្នាសំខាន់ការឲ្យលុយវាអត់ខុសទេអត់ខុសហងអានេះលើទឹកចិត្តរបស់គាត់ដែលគាត់ឲ្យទេបើអ្នកខ្លះគាត់ស្រឡាញ់គ្នាមែនតែគាត់បានផ្ដល់គ្នាអានេះវាជារឿងរបស់គាត់ផ្សេងអីចឹងទៅចាំបន្ថែមពីលើនឹងមួយតង់ទៀតចុះបើឧទាហរណ៍ឥឡូវយើងយើងឥឡូវពងអង្គុយនៅនឹង3នាក់គេឲ្យលុយវាជាអូខេអានេះនិយាយតែប្រុសណាព្រោះដោយសារប្រធានបទយើងពីច្រើនគឺយើង debate គ្នាមនុស្សប្រុសមនុស្សស្រីហើយថែបើមនុស្សស្រីទេហ្នឹងហើយចុះអញ្ចឹងដោយសារតែឥឡូវយើងស្របគ្នាទាំងអស់ថាបើគេមានលុយគេឲ្យដោយសារទឹកចិត្តហើយគេចង់ថែទាំមនុស្សដែលខ្លួនឯងស្រឡាញ់ឲ្យបានស្អាតអីចឹងទៅមួយទៀតចុះឧទាហរណ៍ថាក្នុងករណីដែលអត់ឲ្យលុយហើយខាងស្រីខឹងអាហ្នឹងមិនវិញអត់ឲ្យលុយហើយខាងស្រីខឹងអាហ្នឹងពាក់ព័ន្ធមួយខាងស្រីវិញចាទៅមួយខាងស្រីក៏គិតថាគាត់ត្រូវតែបើលុយពីម្នាក់ហ្នឹងឬក៏គាត់ត្រឡប់តាំងពីដើមមកនេះថាតាំងពីដើមមកម្នាក់ហ្នឹង spoil អូឲ្យចុះឲ្យឡើងដល់ពេលតាក់តបានមួយឆ្នាំលែងឲ្យចាមនុស្សស្រីមានមួយបើថាឲ្យរហូតចាចប៉ះអាការកាត់បន្ថយចំណូលដែលគាត់ឲ្យហ្នឹងគាត់រកបានពេលខ្លះបែរនិយាយចឹងត្រូវមនុស្សស្រីបើថាត្រូវឲ្យរហូតប៉ុន្តែអាពេលមនុស្សប្រុសក៏ចឹងដែរអាពេលដែលញ៉ាគេត្បូងឲ្យគេហ្នឹងហើយអីក៏មិនឲ្យទៀតយល់អត់យល់ន័យហ្នឹងអត់ពេលយូរទៅគាត់រៀងសូអមអីចឹងទៅក៏ខ្ជិលឲ្យចឹងទៅពេលមនុស្សស្រីគ្នាអន់ចិត្តច្រើនអីអញ្ចឹងណាចុះឧទាហរណ៍ឧទាហរណ៍ឯងវាគាត់ជាឧទាហរណ៍មួយក្នុងចំណោមហ្នឹងជំនាន់ហ្នឹងគាត់រកលុយបានច្បាស់ក្រោយមកគាត់ឡងចុងចឹងគាត់មានមិនរៀងអត់សូវមានលុយវិញអាហ្នឹងតើគាត់នឹងគួរបកស្រាយទៅប្រាប់ខាងស្រីមិនដើម្បីកុំឲ្យរបៀបថាយើងអត់បានផ្ដល់ឲ្យរបៀបអញ្ចឹងបាទសម្រាប់ខ្ញុំគិតថាប្រាប់តាមត្រង់ប្រាប់ត្រង់ហ្មងចេះអូខេអូនឥឡូវនេះយើងស្ថានភាពយើងពិបាកខ្លាំងហើយយើងរកលុយអត់បានទេកន្លែងហ្នឹងតេស្តពីមនុស្សស្រីវិញថាតើមនុស្សស្រីហ្នឹងគាត់យល់ពីគាត់អត់ហើយមួយទៀតបើសិនជាមនុស្សស្រីគាត់មានកំណត់ណាលុយដែលគេឲ្យតាំងពីដំបូងមកគឺគាត់សន្សំនៅពេលដែលមនុស្សប្រុសគាត់គេហៅពេលហ្នឹងគាត់អត់មានលុយយកលុយដែលសន្សំហ្នឹងឲ្យទៅខាងប្រុសចាខ្ញុំគាត់ថាកន្លែងហ្នឹងពេលវេលាហ្នឹងគឺពិតជា sweet មែនតើសំខាន់ខ្លាំងមែនតើគឺជាការមើលគ្នាទៅវិញទៅមកបងជួយដាក់ភ្លេងទីតនិចមួយនិយាយតោះនិយាយទៅកន្លែងហ្នឹងគឺជាការមើលគ្នាទៅវិញទៅមកថាតាមម្នាក់ស្រីហ្នឹងគឺគាត់ស្រឡាញ់ម្នាក់ប្រុសហ្នឹងគឺគ្រាន់តែពេលមានលុយឬក៏គ្រាន់តែពេលលំបាកក៏នៅមួយគ្នាដែរចាព្រោះរាល់ថ្ងៃបើយើងថាយើងចាយអស់ពីខ្លួនមកខ្ញុំគិតថាមនុស្សស្រីអត់អញ្ចឹងទេឡើយត្រូវហើយត្រូវហើយមានកងកងធនាគារលាក់រហូតតាអូទុកដាក់យ៉ាទុកដាក់ចាពេលបងអត់លុយអត់លុយទៅបងវិញទៅហ្នឹងដល់ពេលបងមិនលុយបងអត់លុយមកអូនវិញហ្នឹងមានអីធម្មតាចាអរគុណសម្រាប់មកឃ្លានេះបាទអញ្ចឹងសង្ឃឹមថាកាមេរ៉ាមែនរបស់យើងគឺយើងគួរយល់ថាយើងត្រូវធ្វើអី